មើលកូនពៅឡើងដើមឈើឥឡូវជាប់ហើយជាប់នៅលើដើមឈើហើយនេះមានណាយកចុះហេជាប់ហើយអឺជាប់ហើយហេជាប់នៅលើដើមឈើហើយនេះធ្វើមិនចុះកើតអត់ទេយ៉ាយ៉ាងកោយ៉ាងទៀតអីយ៉ាយ៉ាងអមួយហ៊ឹមយ៉ាយ៉ាងកោកោអមួយហ៊ឹមអត់ឡើងទេឈប់ឡើងហើយណូបាយបាលធ្លាក់បាយបាលបាយបាយជំជាមជំជាមបែកមាត់ទៀតហើយទៅពេទ្យចាក់ណាំពុបជឺហ៊ីដាប់បាក់ទូដូទីហ៊ឹមអឺទុយទួងជួយហងម៉េចលាចុះវិញអត់ទុយអត់ទុយអត់ទុយទុយទុយអីបងហងជួយយ៉ាควบซังไงจิ้มจังจินเดเจ้าคนเจ้าเอ๊ะเจ้าอะอะอะเจ้าเจ้าอดเจ้าเจ้าอดเดี๋ยวอด